ឈររីរៀងរាល់គ្រប់ឧបសគ្គជាតិនេះរូបកូនជំពាក់គុណនាងម្ដាយច្រើនពេកហើយ បងអាណាម៉ែមិនក៏មកខែគាត់មកអញ្ចឹងបងបងហេតុអីក៏បងមិនឆ្លើយ អូយបងប្តីសម្លាញ់បងត្រឡប់មកវិញហើយទេ មកហើយ ចាញ់ទៅបងមិនក៏បងមិនឆាប់ប្រាប់វាទៅថាម៉ែរបស់វានេះរត់តាមប្រុសសាហាយបាត់ទៅ អឺម៉ែកូនឯងរត់តាមប្រុសបាត់ទៅ អត់ទេបង ពុកមិនដឹងថាគេរត់តាមនរណាទេ ទេមិនប៉ាត់ទេទេ អូយប្តីសម្លាញ់បងទៅមកពីអស់កម្លាំងណាតោះទៅងូតទឹកទៅនឹងអាចបានពិសាបាយតោះបង សំនេះវាហើយមកពីថ្ងៃនេះទៅវាអត់មានម៉ែហើយម៉ែម៉ែម៉ែហើយម៉ែម៉ែម៉ែហើយម៉ែម៉ែអ្នកម៉ែខ្ញុំកើតជាស្រីម៉ែសូមអ្នកម៉ែបង្ហាញខ្លួនឲ្យកូនឃើញផងណាម៉ែណា កែជាអ្នកម៉ែខ្ញុំមែនទេ ប៉ិតហើយកូន ម៉ែ កុមារីកូនមានម្ដាយបើកូនចង់ជួបម្ដាយកូនត្រូវគោះទឹក3ដងហើយនិយាយពាក្យថាអោអ្នកម្ដាយអើយកូនមកដល់ហើយមានទាំងអាហារអញ្ជើញពិសាឲ្យបានស្កប់ស្កល់កូនហៅម៉ែរបៀបនេះឲ្យបាន3ដងដែរម៉ែនឹងចេញមកជួបកូនហើយមុនពេលដែលកូនមកជួបម្ដាយកុំឲ្យអ្នកណាឃើញកូនឲ្យសោះកូនត្រូវលាក់កន្ទក់នៅក្នុងក្អម កូនចាំបានហើយ ព្រោះខ្លាចគេមកឃើញ តែតែងក្រោកឈររីរៀងរាល់គ្រប់